Ông quỳ chọc. Ông chung đường dùng đẹp và cả một tổ cách trong nội ca để tìm phí tâm nạc ca. Bắt đầu với ca dùng từ thả bình nhà rộng ông đã chết đồng bây một tổ ca tăng xung đột điện đầu cho bộ xã xây. Thank you, Mr. President. First, let me just respond to the inquiry that was made by Kusum Pong's counsel earlier. We did check, and indeed, as I have indicated, the civil party application of this upcoming witness that was filed in the other case is identical. The case 2 civil party application. In fact, you can see the case 2 civil party number crossed out in it. The number of witnesses civil party application in case 2 is D22/194. And it's literally the exact same document. It's just been crossed out, so there's no additional civil party application Mr. Witness, we were looking at this document listing the K office personnel E3858. And I just had a few questions for you about the section of people who worked at for K3. On the first page, and I've highlighted some of this, you'll see under K3, it begins with a group of four people who worked as guards for uncle number two. Those four people named Tung, Sot, Dan, and Ron, followed by three people who worked as guards for a brother Van, alias for Ing Sri, then followed by three people who worked as guards for a brother Ham, alias for Q Sampon, those three named Torn, Tun, and Soon. My first question, do you remember, did you know any of these people who worked as guards for Nun Chea, Ing Sri, ជាកងការពារឲ្យនួនជាអៀងសារីនិងខៀវសំផនបាទឈ្មោះទាំងអស់នេះខ្ញុំស្គាល់ប៉ុន្តែអ្នកទាំងនេះមិនការពារនៅកមួយនោះទេ And do you remember what was your understanding of where they were located, these people who were guards for Nun Chea, Ing Sri, and Khieu Sampon? ធ្វើការនៅកន្លែងណាដែរដែលការពារនួនជាខៀវសំផននិងអៀងសេរីនោះនៅកមួយគឺអ្នកការពារនោះគឺមានឈ្មោះដែលបានគូសនេះ ដូចជាតានស៊ីនសងអីហ្នឹងឡាំងឯឈ្មោះនៅកោះ3នេះមិនមែនការពារនៅកោះ1ទេខ្ញុំមិនដែលឃើញមាននៅហ្នឹងទេ Okay, thank you. The last name I wanted to ask you about after the list of guards for Brother Hem, there's also a list of guards for Brother Vorn. And then there is a list of 15 names. If you turn to the second page in Khmer of the document, you turn to the second page, number one, listed for K3 is a person named Sami, identified as chairperson of office K3, and someone who was an ethnic Jirai. Do you remember, did you know this person, Sami? Sami.
chmua ni khnyom at skwal te you stated earlier this morning that you saw zone secretaries come to visit K1, and I'm finished with the document now, so you can put it aside. You said this morning that you saw zone secretaries come to visit K1. Which zone secretaries do you remember seeing at K1? ឯថាគណៈភូមិភិបមិនលេខាភូមិភិបទេគឺគណៈភូមិភិបខ្លះមកធ្វើការនៅកមួយតាមការហៅរបស់ប៉ុលពតand the zone committees that you saw, what specifically which people do you remember who came to K1 to work at K1 from the zone committees? អំពពនៅនីដីនឹងកមុកនឹងសោភឹមYou referred to Tooch. Who was Tooch? And what happened to him during the Democratic Kampuchea regime? ហើយរឿងរ៉ាវមិនខ្ញុំក៏អត់ដឹងwas a Tooch also known as Khoi Tun តើមានឈ្មោះមួយទៀតទេសម្រាប់ធុចនេះដែលគេស្គាល់ថាគាត់ឈ្មោះកុយធួនណាខ្ញុំអត់ដឹងឈ្មោះផ្សេងទៀតខ្ញុំអត់ដឹងand do you remember Tooch being under house arrest ថាគេមានចាប់ឃុំខ្លួន for a period of time in 1976នៅកមួយនៅក្នុងអំឡុងឆ្នាំ1977ខ្ញុំអត់ដឹងដែរ you identified Sao Pim លោកបានរៀបរាប់ឈ្មោះ Sao Pim and Tamok as two of the other people ដែលជាមនុស្សពីរនាក់មកពីគណៈ How did you know Sao Pim and Tamok ដែរតើលោកធំមិនដឹងបានជាស្គាល់ថាពួកគាត់ជា Sao Pim និង Tamok ជាទូទៅគេស្គាល់គណៈភូមិភាគដែលមកធ្វើការនៅទីនោះអាចស្គាល់ let me ask you about some names of other zone committee leaders and see if you remember them. ហើយខ្ញុំសាកសួរមើលថាលោកនៅនឹកឃើញដែរឬទេ
Ruth Nim, the Secretary of the Northwest Zone Committee. And did you ever see Nim at K1? Did you know a person named Ya, who was the Secretary of the Northeast Zone, and did you ever see him at K1? Lekha ru kana phum phia Isan no ta lok tlop khoeng kwan ne ko muay da te. Ot dai skol te. Let me go back to something I started to ask you about earlier. Did your responsibilities at K1 include working as a messenger who would deliver letters from K1 to the zones? ខ្ញុំរត់សបុតជូនទៅសោភឹមនឹងចំនួនជា3ដងតែប៉ុណ្ណោះឯភូមិភាគផ្សេងខ្ញុំមិនដែលទៅទេ Do you know who it was that normally would deliver the letters to the zones? Was it other people who worked at K1? Or was it people who worked at the messenger office located in Phnom Penh? Do you know who normally would deliver letters to the zones? តាលោកដឹងទេនរណាជាអ្នកកាន់ការងាររបស់សម្បត្តិអចិន្ត្រៃយ៍ជាញឹកញាប់ពីក៏មួយទៅតាមភូមិភាខ្ញុំអត់ដឹងច្បាស់ទេឬខ្ញុំក៏មិនដឹងច្បាស់ដែររឿងរត់សម្បត្តិរត់អីទៅតាមភូមិភាខប៉ុន្តែចំពោះរូបខ្ញុំដែររត់សម្បត្តិទៅឲ្យសោភឹមនេះគឺប្រហែលជាក្នុងលក្ខណៈ ចាំបាច់អីមួយទេពួកការរាប់អានរបស់ពលពលនៅសពភឹមនឹងគាត់ចិត្តស្និទ្ធណាស់ដូច្នេះគាត់អាចទុកចិត្តខ្ញុំក្នុងការប្រើរត់សពទៅឲ្យសពភឹម Who was it that gave you the letters to deliver to Sao Pem? Who were these letters from? And when you delivered these letters that were given to you personally by Pol Pot, did you deliver them personally to Sao Pem when you got to the East Zone? Let me just ask you one more thing about your delivering letters. In your OCIJ statement, E3-462 at Khmer 00204-025, English 00223-564, French 0049196090
And you're describing your assignments taking letters from K1 to the zones. And you said, let me quote you, Pol Pot personally gave them to me to take to the zones, like to Kai Pok and Tuch. In addition, you also identified as you testified, taking letters to sign him. My question to you is, does this refresh your memory? Did, in addition to sign him, were there occasions where you delivered letters to either Tuch or to Kai Pok? Yes, I did. And how often did you deliver those letters? And in regards to your delivery of letters to Seng Kim, was this something that took place early in the regime, 1976, or in the middle of the regime, 1977, or towards in the last year of the regime, 1978. Do you remember roughly when it was that you were assigned to take letters to Sao Pim? One other subject I want to cover with you. Were you ever assigned to guard any of the leaders when they made trips to the zones? And if so, can you tell the court on what occasions you went with any leaders on trips to the zones? Do you remember which dams or which areas you went to with Pol Pot when he inspected these dam sites? Did you ever go with Pol Pot to visit what was known as the 6 January Dam, which was the dam at the Chinit River on the border of Kampon Cham and Kampon Thom province? And do you remember ever going to that worksite with Pol Pot? ក្នុងពុំមួយមករាឬ 7 មករាក្នុងនេះ ក្នុងនៅ ក្នុងធំណា
Can you tell us what did Pol Pot do when he went to visit the dam work site in Kampong Thom province? And did Pol Pot meet with and talk to the workers when he went to this dam? Did the workers at this dam include children? And were there militia watching the workers at the dam? And if so, were they armed? Can you tell us what, in terms of your observations, were you able to observe the condition of the workers at the site? Did they appear healthy? Were they skinny? What can you tell us about the condition of the workers at the site? នៅពេលនោះខ្ញុំបានពិនិត្យអីល្អអន់ណាស់ណាទេព្រោះការងារពីនេះគឺជាបញ្ហាការសំខាន់របស់ខ្ញុំហើយប៉ុន្តែគាត់នឹកឃើញថាបងប្អូនវិជាជនគេធ្វើការស្រស់ស្រាំដូចមិនមានបញ្ហាអីដែរ How many different times did you visit a dam construction site with Pol Pot? Was it just once, or did you do this on multiple occasions? Did you sometimes accompany and guard Pol Pot and Nun Chea when they would go to speak at congresses or study sessions in the zones? ខ្លែងសន្តកថាដូចមិនដែលមានកម្មវិធីនឹង
let me see if I can refresh your memory, Mr. Witness. This is from the interview you gave to OCIJ, document E3462, Khmer ERN002040025. Possibly continuing to 26, French 00491960, continuing to 61, English 00223564. This is what you told OCIJ in your 2007 interview. Quote, I traveled with Pol Pot to open study sessions in the zones and to look at the work sites. Pol Pot went in person. Pol Pot and Nguyen Chea went to the study sessions. I never saw Khieu Somphong and Ing Sarie go down. The study sessions talked about plans for farming, farming, how many hectares, the zone plans, the livelihood of the people in the zones, the espionage plans in the zones. And in two other parts of your interview, you also talked about Nguyen Chea going to the zones to open study sessions. Does that refresh your memory, Mr. Witness? Do you remember now Pol Pot and Nguyen Chea going to study sessions conducted in the zones? កម្មវិធីបើកវគ្គសាលាគឺតាមភូមិភាគហ្នឹងប៉ុលពតមិនសូវជាចេញទេមានតែនួនជាដែលគាត់ទៅបើកសាលាតាមភូមិភាគតាមតំបន់អីផ្សេងៗហើយប៉ុលពតគាត់បើកសាលាតែនៅណែ And which zones did Nguyen Chea go to open study sessions? Did you or did you not accompany Nguyen Chea when he went to open these study sessions? How is it then that you knew that Nguyen Chea often went to open study sessions in the zones? How did you know that? Well, let me ask you this, Mr. Witness, and the quote that I just read from your OCIJ interview, you provided specific information about the subjects that were discussed at the study sessions. Let me read this part of your OCIJ interview again. Quote, the study sessions talked about plans for farming.
like how many hectares, the zone plans, the livelihood of the people in the zones, the espionage plans in the zones. I can't remember the details of the plans, but sometimes they raise those points. Question, can you speak in detail on these plans? Answer, they just talked about the enemy and said there were plans to deal with them. End of quote. You continue on. How did you know about the subjects that were discussed at study sessions? How did you know that Nguyen Chea or Pol Pot talked about farming, enemies, and other subjects? And where was it that you were standing guard outside that you were able to hear parts of the study sessions over the loudspeakers? And are you talking about locations in Phnom Penh or locations in the provinces? Do I understand correctly then that when education sessions were held at Borai Kela, you would stand guard outside and you were able to hear some of the subjects discussed through the loudspeakers? Do I understand correctly? And what leaders other than Nguyen Chea would speak at these study sessions at Borai Kela? On the trips that you went to the provinces, did you ever go to the West Zone? Specifically, did you ever go to a meetings that were held at a coconut plantation in Chabarmon, Kampon Spu province? Do you remember that location at all, Mr. Witness?
ខ្ញុំ អត់ ដែរ ទៅ កន្លែង នោះ ទេ ហើយ អត់ ក៏ មិន ស្គាល់ កន្លែង នោះ ដែរ And the last subject I'd like to just ask you a few questions about. Did you ever go to any of the large mass meetings that were held, ceremonies that were held on occasions of anniversaries, such as the anniversary of 17 April, the anniversary of the founding of the party, large meetings held at Olympic Stadium at which the leaders would speak. Did you go to those events either as a guard or as someone to sit and listen to the presentations? Well, if when Pol Pot or Nguyen Chea went to speak at these anniversary events, did you come as a guard for the leaders? Do you know whether some of the other guards at K1 would be assigned when Pol Pot, Nguyen Chea, or Khieu Samphan would speak on the occasions of these anniversaries at Olympic Stadium? Who was it that guarded them when they went to these events? ក្នុងកម្មវិធីនេះខ្ញុំមិនដឹងទីអ្នកណាជាអ្នកចាត់តាំងទេប៉ុន្តែជារួមគឺមានតែឈ្មោះប៉ង់ទេដែលជាអ្នកចាត់តាំងអ្នកការពារផ្សេងៗទៅតាមអ្នកដឹកនាំ Okay, thank you, Mr. Witness. Thank you, Mr. President. We have no further questions. សូមអរគុណលោកសាក់សីសូមអរគុណលោកប្រធានខ្ញុំអស់សំណួរហើយបាទអរគុណទេតតរិះផ្ដល់ប្រកាសជូនទៅក្រុមមេវិនៅមុខតំណាងដើមរងរដ្ឋវិនិច្ឆ័យដើម្បីមានឱកាសសួរនាងដល់ចំពោះសាក់សីបាទសូមគោរពលោកប្រធានលោកស្រីចៅក្រមអង្គសាវនាការទាំងមូលសូមជម្រាបសួរលោកសាក់សីខ្ញុំមានសំណួរមួយចំនួន តើទេដើម្បីសួរបច្ចៈបន្ថែមទៅលោកសាក់សីជាបឋមចង់សុំសួរពាក់ព័ន្ធទៅនឹងអាងទឹកដែលនៅទំនប់ទឹកដែលនៅខេត្តកំពង់ធំលោកអាចបច្ចៈបានទេទំនប់ទឹកនោះដែលលោកមានប្រសាសន៍ថា7មករានោះថាតើវានៅកន្លែងវាកាត់មានស្ទឹងណាដែលហូរកាត់តាមទីនោះស្ទឹងអាចស្ទឹងជីនិតឬក៏ជាស្ទឹងតាំងប្រសាំង លោកអភិជាបានទេស្ទឹងជីនិតនឹង6មករាឬ7មករាខ្ញុំភ្លេចបើនៅស្ទឹងជីនិតអញ្ជើញលោកមេធាវីកុងតំមន់បាទសូមអរគុណតាមខ្ញុំចាំអង្គហេតុខាងដើមគាត់ឆ្លើយថាទំនប់6មករាទេមិន7មករាទេសូមអរគុណ បាទអរគុណលោកសាក់សីគាត់បានឆ្លើយស្ទឹងជីនិតរួចហើយអញ្ចឹងលោកធ្លាប់លឺស្ទឹងទំនប់មួយមករាទេលោកធ្លាប់លឺឈ្មោះទំនប់មួយមករាទេ
ได้ลือได้ខ្ញុំលឺអត់សូវច្បាស់សំលោកជួយបញ្ជាក់បន្ថែមតិចលោកធ្លាប់លឺទំនប់នឹងទេ1មករាទំនប់1មករាខ្ញុំអត់អត់ដែរលឺទេខ្ញុំនឹកណាស់បាទអរគុណចង់សុំសួរបញ្ជាក់បន្តិចទៀតពីបញ្ហាហ្នឹងទំនប់ដែលលោកមានប្រសាសន៍ហ្នឹងជាកន្លែងការដ្ឋានដែលគេធ្វើហ្នឹងវាជាការដ្ឋានធំតែម្ដងឬក៏វាគ្រាន់តែជាប្រឡាយទឹកជាទំនប់ធំហ្មងជាទំនប់ធំកាត់ស្ទឹងជីនិតហ្នឹងហ្មងអញ្ចឹងវាជាអាងជាកន្លែងដែលគេធ្វើសម្រាប់ជាអាងស្តុកទឹកមែនទេលោកអញ្ចឹងជាអាងក៏ប្រើបានហើយពេលទឹកទាំងនេះគេបង្ហូរមកក្រុមតាមស្ទឹងបាទអរគុណខ្ញុំចង់សុំសួរបញ្ជាក់បន្ថែមទៅលើការរៀបការរបស់លោកខាងសហព្រះអញ្ញាបានសួរលោកប្រមាណសំណួរពាក់ព័ន្ធនឹងបញ្ហានេះហើយខ្ញុំនឹងសួរបញ្ជាក់លោកបន្ថែមបន្តិចអំពីបញ្ហាហ្នឹងគ្រួសាររបស់លោកដែលគាត់ធ្វើការនៅក្រសួងសង្គមកិច្ចជាមួយលោកស្រីអៀងធីរិតហ្នឹងថាលោកអាចបញ្ជាក់បានទេកាលនោះគាត់ធ្វើការងារអីមុនពេលរៀបការជាមួយលោកហ្នឹងឬក៏ថាពេលរៀបការជាមួយលោកហ្នឹងគាត់ជាអ្នកដាំស្លឲ្យអៀងធីរិតបាទសូមអរគុណចំពោះលោកវិញនៅពេលដែលសម័យនោះតើលោកមានភាពជិតស្និទ្ធជាមួយលោកស្រីអៀងធរិតប៉ុណ្ណាដែរមិនមានការជិតស្និទ្ធអីទេព្រោះគាត់នៅអង្គភាពសង្គមកិច្ចនឹងនៅឆ្ងាយគ្នាដែរមុននេះលោកបានមានប្រសាសន៍ថាលោកស្រីអៀងធរិតបានណែនាំប្រពន្ធលោកដើម្បីឲ្យមករៀបការជាមួយលោកហើយលោកអាចបញ្ជាក់បានទេគាត់ណែនាំដើម្បីឲ្យមកស្គាល់គ្នារៀបការជាមួយគ្នាហ្នឹងថាតើគាត់ណែនាំដោយសារគាត់ជាសាច់ញាតិរបស់លោកឬក៏ថាដោយសារជាគាត់ធ្វើការនៅទីនោះហើយទួលនទីរបស់គាត់ត្រូវតែគាត់ណែនាំគាត់រៀបស្នើឲ្យមានការរៀបការអញ្ចឹងតែម្ដងអាចបញ្ជាក់បានទេបញ្ហាហ្នឹងគឺពេលណាដែលយើងចង់បានគ្រួសារគឺស្នើទៅអង្គភាពដូចជាអង្គភាពការពារអីចឹងទៅហើយអង្គភាពការពារស្នើទៅអង្គភាពណាមួយដើម្បីមើលនារីណាដែលអាចជ្រើសរើសបាននោះហើយនៅពេលដែលលោកស្នើរៀបការកណីលោកស្នើរៀបការតែម្ដងឬក៏ថាគេណែនាំមកលោកតែម្ដងថាលោកដល់ពេលត្រូវរៀបការហើយគេត្រូវផ្គូកងជូនលោកដូច្នេះតើកណីហ្នឹងមួយណាកណីលោកអានេះជាការចំណងរបស់យើងខ្ញុំក៏ម្យ៉ាងប៉ុន្តែ
ពេលខ្លះអង្គភាពជំរុញថាគួរគិតគូរយកគ្រួសារហ្នឹងហើយហ្នឹងបានគេសួរយើងចិត្តយើងសម្រាប់យ៉ាងម៉េចយើងឯកភាពហ្នឹងគេគិតគូរតាមហ្នឹង បងមិញលោកមានប្រសាសន៍អំពីថាអង្គភាពជំរុញឲ្យគិតគូរពីរឿងគ្រួសារតើការជំរុញហ្នឹងវាជាការជំរុញដែលមានការណែនាំពីថ្នាក់លើថាឲ្យត្រូវតែមានគ្រួសារដល់ពេលអាយុណាមួយអញ្ចឹងទៅម្ដងឬយ៉ាងម៉េច តាមកម្រិតក្នុងអង្គភាពដែលបើគឺមើលថាយើងវិលមុំយកគ្រួសារហើយគេសាកសួរចិត្តយើងថាចង់បានគ្រួសារហើយឬនៅអីមិនអីចឹងទៅហើយបានគេគិតគូរតាមនឹងអរគុណច្រើន ពីដំបូងលោកមានប្រសាសន៍ថាលោកស្រីអៀងធិរិទ្ធបានណែនាំឲ្យស្គាល់លោកហើយនិងប្រពន្ធលោកណែនាំឲ្យស្គាល់គ្នាលោកអាចបញ្ជាក់បានទេហេតុអ្វីបានលោកថាលោកស្រីអៀងធិរិទ្ធជាអ្នកណែនាំ ដូច ខ្ញុំ បាន និយាយ មិញ អញ្ចឹង គឺ អង្គភាព ឃើញ ថា យើង លមោម យក គ្រួសារ ហើយ គឺ គេ ស្នើ ទៅ ថ្នាក់ លើ ទៅ មើល ទៅ ទៅ សំរុំ ហើយ គេ ជ្រើស រើស កន្លែង ណា មួយ ដើម្បី ពិនិត្យ មើល នារី ណា មួយ ដែល ແລະສໍາລະຸມນັ້ນບານອັງກະພຽບນັ້ນគេຍໍយើងទៅສູ່ណែនាំទៅយើងពេញចិត្តឬມັນពេញចិត្តគឺយើងពេញចិត្តគេຮຽບຈອມទៅຕາມນັ້ນខ្ញុំនៅតែອັດຕອນច្បាស់ដល់ហើយមិនបាញ់មិញលោកមានប្រសាសន៍ថាអត់អង្គភាពជាអ្នកណែនាំ ហើយតែលោកបានភ្ជាប់ទៅឈ្មោះរបស់លោកស្រីអៀងធិរិទ្ធថាលោកស្រីអៀងធិរិទ្ធជាអ្នកណែនាំលោកឲ្យស្គាល់នារីម្នាក់នឹងតែលោកអាចបញ្ជាក់បានទេហេតុអីបានជាលោកនិយាយថាគឺលោកស្រីអៀងធិរិទ្ធជាអ្នកណែនាំគឺដោយសារថាមានលិខិតមានអីចាញ់ពីលោកស្រីអៀងធិរិទ្ធឬថាលោកបានលឺលោកស្រីអៀងធិរិទ្ធនិយាយប្រាប់លោកឬក៏ណែនាំយ៉ាងម៉េចដោយផ្ទាល់មាត់ឬក៏យ៉ាងម៉េច បញ្ហានេះគឺបើអង្គភាពហើយនឹងអង្គភាពការពារនឹងហើយនឹងអង្គភាពសង្គមកិច្ចគេមានតម្រូវជ្រើសរើសនារីណាមួយហើយដូច្នេះ ប្រធានអង្គភាពនោះគឺត្រូវហៅសម័យខ្លួនទៅជួបណែនាំពួកនារីនារីនោះគឺការគ្រប់គ្រងរបស់ណែអៀងធិរិទ្ធនឹងជាចុងភៅរបស់គាត់ អញ្ចឹងចង់សួរបញ្ជាក់ថាតើមានបែបបទអនុវត្តទីទូទៅទេដែលប្រធានអង្គភាពត្រូវតែរៀបចំឬក៏ស្នើឲ្យមានការរៀបការបែបនេះកើតឡើងក្នុងសម័យនោះតើវាជាការអនុវត្តទីទូទៅឬថាមានគោលនយោបាយស្អីដែលលោកដឹងអំពីរឿងនឹងទេដែលថាប្រធានអង្គភាពត្រូវតែរៀបចំអំពីការរៀបការកັບគូកងនឹង
បាទតើបាទ ការគូកងមានដូចថាយើងអង្គភាពគេមើលថាគួរឲ្យមានគ្រួសារអ្នកណាត្រូវគួរឲ្យមានអ្នកណាមិនទាន់មានទៅតាមកម្រិតគេដែរសូមអធិស្ឋានខ្ញុំហាក់ដូចជាមិនទាន់បានចម្លើយច្បាស់លាស់ តើជាការអនុវត្តទូទៅនៅរបបនោះតែម្ដងដែលថាប្រធានអង្គភាពជាអ្នកត្រូវផ្គូផ្គងឬក៏ថាលោកមានធ្លាប់លឺអំពីគោលនយោបាយណាមួយថាប្រធានអង្គភាពត្រូវតែជាអ្នកត្រូវផ្គូផ្គងសម្រាប់អ្នកដែលមានអាយុប្រហែលណាអាយុប្រហែលណាអញ្ចឹងទៅថាមានគោលនយោបាយឬជាគោលនយោបាយឬក៏ជាការអនុវត្តជាទូទៅ ខ្ញុំដូចមិនដែលឮមានគោលនយោបាយអាយុប៉ុណ្ណេះត្រូវរៀបការអាយុប៉ុណ្ណោះត្រូវរៀបការទេមើលតែតាមខ្ញុំពិនិត្យមើលទៅហើយជាគេសម្លឹងមើលយើងសមត្ថភាពត្រូវមានគ្រួសារនៅអីហ្នឹងគឺគេអនុវត្តអញ្ចឹងអរគុណច្រើន ខ្ញុំនៅសល់ពី3សំណួរទៀតសម្រាប់សួរតែនៅលើបញ្ហារៀបការដដែលនៅមុនពេលដែលលោកស្រីអៀងធរិតណែនាំឲ្យលោកស្គាល់នារីម្នាក់នឹងថាតើលោកមានបានធ្លាប់ឃើញគ្នាពីមុនទេមិនដែលធ្លាប់ឃើញ ហើយក្នុងពេលដែលលោករៀបការហ្នឹងមានលោកមានបានមានប្រសាសន៍ថាគឺមានអ្នកនៅក្នុងអង្គភាពរបស់លោកហ្នឹងបានចូលរួមហើយដោយសារថាជាការរៀបការរវាងលោកនៅក្នុងអង្គភាពមួយហើយនឹងភរិយារបស់លោកចេញពីអង្គភាពផ្សេងមួយទៀតតើតើមានឋានៈដឹកនាំរបស់អង្គភាពទាំងពីរហ្នឹងគេមកចូលរួមដែរទេពេលនោះ มันมีองค์ภาพផ្សេងมาចូលรวมទេពេលដែលអាសម័យខ្លួនហើយនឹងអង្គភាពទាំងពីរឯកភាពគ្នាគឺគេប្រគល់នារីនឹងមកឲ្យខាងអង្គភាពខ្ញុំនេះហើយដូច្នេះมันមានអង្គភាពខាងសង្គមកិច្ចមកចូលរួមទេ ពេលនោះមានពិធីការរៀបចំជាពិធីអ្វីទេលោកពិធីមានហូបចុកអីបន្តិចបន្តួចហើយមានការណែនាំផ្ដាំផ្ញើអីឲ្យ ចេះស្រឡាញ់គ្នាយូរបាញ់អីដូចតែយើងនេះដែរណាបាទអរគុណលោកមានប្រសាសន៍បំបញ្ញពីការណែនាំប្រាំផ្ញើហ្នឹងលោកអាចនៅចងចាំគេណែនាំយើងយ៉ាងដូចម្តេចខ្លះហើយគេមានបានអនុញ្ញាតថាហេតុអ្វីបានឲ្យយើងរៀបការអីជាមួយគ្នាអញ្ចឹងណាលោករៀបការជាមួយគ្នាហើយមានគេមានអនុញ្ញាតថាហេតុអ្វីបានឲ្យរៀបការជាមួយគ្នាអញ្ចឹងទេ ការណែនាំมันមានអីធំដុំហ្នឹងហើយឲ្យចាប់ដៃគ្នាទៅខំកសាងជីវិតជាប្តីប្រពន្ធទៅហើយខំធ្វើការងារជួនជាតិជួនជាជនតែប៉ុណ្្នឹងសំណួរចុងក្រោយរបស់ខ្ញុំតើតើពេលនោះគេមានណែនាំអំពីការដែលថា គូស្វាមីភរិយានឹងត្រូវរស់នៅជាមួយគ្នាហើយខំបង្កើតកូនដើម្បី
បំរើបដិវត្តអីដែរទេ គេអត់មានណែនាំអញ្ចឹងបាទអរគុណជឿនលោកសាក់សីដែលបានឆ្លើយនឹងចំនួនរបស់ខ្ញុំលោកប្រធានខ្ញុំអរសំណួរសូមអរគុណបាទអរគុណឥឡូវនេះដល់ពេលសម្រាប់ថ្ងៃត្រង់ហើយឲ្យមកកាសសម្រាប់ចាប់ពីនេះទៅទៅរហូតដល់មកមួយកន្លះទៅទៀតសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចសម្រាប់ការសម្រាប់ការមន្ត្រីរដ្ឋបាលការត្រង់រួមដល់កន្លែងសម្រាប់អ្នកទទួលកុំចាំសម្រាប់សាក់សីដល់សាក់សីរូបនេះនៅក្នុងប្រឡងពេលជួបសម្រាប់ ថ្ងៃត្រង់នឹងអញ្ជើញគាត់រួមទាំងមេធាវីប្រឹក្សាសាក់សីមកកាន់កន្លែងផ្ដោតសកម្មក្នុងបន្ទប់សន្និការនេះវិញនៅវេលាម៉ោង1កន្លះរសៀលនេះហើយបង្កប់ឲ្យអនុរិយអន្តរាគមន៍ខាងនាំខ្លួនលោកខៀវសំផនត្រឡប់ទៅកាន់បន្ទប់ក្រុមចាំខាងក្រមសាធារណការនៅបង្កប់ឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសន្និការនៅក្នុងបន្ទប់សន្និការនេះវិញរសៀលនេះឲ្យបានមុនម៉ោង1កន្លះសម្រាប់ចុះសូមអញ្ជើញក្រោកឈរ